ជំរាបសួរបាទមកទៀតហើយបាទថ្ងៃនេះមានមុខម្ហូបមួយដែលមកឲ្យបងប្អូនទស្សនាបងប្អូនដែលបានធ្លាប់ធ្វើដូចជាខ្ញុំអត់ខ្ញុំនឹកឃើញត្រីដាក់អំបិលហើយយើងអប់ស្លឹកល្មៀតហ្នឹងបងប្អូនហើយឈ្ងុយតំណងហើយខ្ញុំទៅធ្វើឯសារនេះប៉ុន្តែវាធ្វើទៅវាតំណងដែរវាឆ្ងាញ់ចង់ថាវាបដូរពីយើងដែលយើងដុតធម្មតាយើងដុតរបៀបនេះមានន័យថាវាឈ្ងុយហើយអាជាតិអំបិលហ្នឹងវាខាំគ្រឿងទៅវាសាច់ត្រីវាផ្អែមបងប្អូនអាចធ្វើតាមខ្ញុំបានបងប្អូននិយាយរួមវាប្លែកយើងយកស្លឹកល្មៀតមករុំខ្ចប់វាហើយយើងអាំងវាចឹងទៅឈ្ងុយបងប្អូនហើយបើសិនជាយើងបានទឹកត្រីឬញាំអីរបៀបញាំស្វាយញាំអីអែមបងប្អូនអានេះខ្ញុំធ្វើរបៀបទឹកត្រីស្វាយបងប្អូនមកចាប់ហើមលាយទឹកត្រីស្វាយបងប្អូននិយាយទៅអែមដែរយូរហូបម្ដងត្រីអាំងរបៀបអប់ស្លឹកល្មៀតនេះទំនងបងប្អូនអាចសាកល្បងបានបើឆ្ងាញ់មិនជាចាំជួយខមមិននៅប្រាប់វីដេអូនេះបងបាទមានវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនអ្នកជនបទដូចគ្នាយើងមានអីមានតែប៉ុណ្្នឹងត្រីអាំងញោមទឹកត្រីស្វាយយើងទៅជាតិមកទឹកត្រីស្វាយលេបបីប៉ោះមួយខ្ទឹមក្រហមម្ទេសហិលមកអែមបាទអរគុណច្រើនបងប្អូនដែលបានទស្សនាជួយ like ជួយ share និង follow និង share subscribe ម្នាក់មួយបងបាទអរគុណច្រើន